តាន់បាននិយាយហោសើចហើយសាធុសូមអនុមោទនាណែវិញជាងលោកម្ចាស់ហីវិរមណែនមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈទូលព្រះបង្គំខ្ញុំប្រកណ្ណាសូមលើកកំបងអញ្ជលីព្រះរតនត្រ័យប្រជុំ3ថ្វាយព្រះបង្គំដល់ពុទ្ធបរតនៈពីធម្មរតនៈនិងទី3ព្រះសង្ឃរតនៈនឹងសូមក្រាបថ្វាយបង្គំដល់ព្រះដេចគុណគ្រប់ព្រះអង្គដែលឋិតនៅក្នុងព្រះរាជាចក្រកម្ពុជាសូមគោរពក្រាបថ្វាយបង្គំព្រះចៅអធិការនៅវត្តនឹងហើយវត្តអីទេសັບសັບហេអាត្មាថាលឺអីមានពុទ្ធិកាមកអត់មានលឺផងសັບតែនិយាយម្នាក់ឯងណាវត្តរកាជួដោយសេចក្តីជ្រះថ្លាសូមនមស្ការគោរពដល់លោកគ្រូអគ្គធម្មោហីភិរមដោយសេចក្តីជ្រះថ្លាក៏សូមចម្រើនពរដល់លោកគ្រូអគ្គបណ្ឌិតឌួងចន្ទីដែលជាប្រធានប៉ុស្តិ៍វិសុពុទ្ធសាសនាទីណាបាទផ្សាយទូទាំងសកលលោកចែកជូនញាតិញោមពុទ្ធបរិស័ទហើយក៏ចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលមកអំពីទីចិត្តទីឆ្ងាយជុំវិញគ្រប់ស្រុកគ្រប់ខេត្តគ្រប់ក្រុងនៅទីនេះក្តីក៏សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលនៅតាមកែអឋានក្តីកំពុងធ្វើការតាមដានការឡាយផ្ទាល់ក្តីក៏សូមចម្រើនពរទាំងអស់គ្នាផងសូមអនុមោទនាពរសូមចាប់តែអនុមោទនាចាប់ហើយដែលសាប់យេបងចឹងគឺជាលើកទី1ដែលអាត្មាភាពទូលព្រះបង្គំខ្ញុំបកលណាបានមកនិមន្តមកដល់ទីវត្តអារាមនេះនៅស្រុកនេះខេត្តនេះស្រុកអីទេនេះនេះហ្នឹងហើយញាតញោមពុទ្ធបរិស័ទចាំមើលបដៃចគុណព្រះអង្គតាក់ស៊ីនិងប្រភពអាមិចធ្លាប់ឃើញតាមទូទស្សន៍មុខឡាកាចាតមកក្រៅមានអីខ្ចីញញដោយពងទាកូនដែរនេះមិនចាញ់លោកគ្រូឌួងចន្ទីប្រហែលទេគាត់តែចាញ់តែចំោះទេអីលោកម្ចាស់គ្រូហ៊ីភិរមក៏ចឹងដែរលឺល្បីថាខ្លួនក្មេងសំលេងចាស់អត់ចាស់ជាងអាត្មាទេសំលេងនោះគាត់ដូចតា
បាក់ភ្មិញចង់ប៉ែតប៉ែតចង់100 100ប៉ុណ្ណរបស់រស្អាតតោះហើយឡើងបោកព្រឹងទីចិត្តព្រឹងឆ្លាយហ្នឹងតាត្រូវចិត្តទេសើចអាលាក់ដូចជីក្នុងឡានអូគ្មានអ្វីទេណាមកចង់ឃើញប្រភពផ្ទាល់ជឿនមកមើលឲ្យហើយអញ្ជើញមកហ្នឹងគឺសត្វតាអ្នកមានសទ្ធាជ្រះថ្លាមានចិត្តបុណ្យចិត្តធម៌ចិត្តមេត្តាសន្តោសប្រោះប្រណីគ្រប់គ្នាញោមណោះញោមណោះតិចពេកអីនៅតែអញ្ចឹងមើលព្រះអង្គសម្រួមកហ្នឹងអាចឹងគ្មានអីទេមានតែចែកជូនធម្មទានបន្តិចបន្តួចដែលទូលព្រះបង្គំខ្ញុំបកករណាអាត្មាភាពទៅបាន9ថ្ងៃគេហៅថាខ្ចីមែនទេណាញោមបើគិតជាទីរក់គេហៅថាអេះងាភាសាអង់គ្លេសហៅ children ចេះតែបំបត្តិនឹងទេបោអញ្ចឹងគឺតាំងគ្រប់អង្គបដិជគុណប្រធានានុធេរៈព្រមទាំងព្រះធម្មកថាគ្រប់អង្គដែលខំក្រេបជញ្ជក់ហាត់រៀនខំរៀនធម៌អាដើម្បីយកមកចែកជូនពុទ្ធបរិស័ទឲ្យដឹងថាអំពីសេចក្តីល្អប្រពុតតសាសនានឹងយ៉ាងម៉េចនិយាយចឹងយ៉ាងម៉េចព្រោះយើងកាន់ពុទ្ធសាសនាអាត្មាភាពសង្វេគសង្វេគឃើញជួនកាលញោមខ្លះខ្លះបច្ចុប្បន្នប្រហែលជា78ហើយឃើញលោកដើរគិចសួរទៅថាអត់ចេះនិយាយមួយលោកអត់ចេះនិយាយកុំនិយាយទៅវាយដាក់គុំឲ្យដើរចេញទៅអញ្ចឹងគឺថាយើងកាន់ពុទ្ធសាសនាយើងបង្អោនកាយចេះថ្វាយបង្គំនិយាយមួយប្រសងដូចអាត្មានឹកឃើញរឿងមួយញោមម្នាក់អាយុប្រហែលជា70ជាងឯញោមស្រីឲ្យសក់សសព្រុះអត់ចេះនិយាយមួយលោកកូនប្រាប់ថាម៉ែម៉ែឯងចាស់ហើយថ្ងៃសិលថ្ងៃអីមិនចាំបាច់ថ្ងៃសិលទេព្រោះលោកបាច់ចាំថ្ងៃសិលចាំយកចង្ហាន់មកប្រគេនកូនមានសិទ្ធិម៉ែម៉ែទៅវត្តទៅវត្តទៅយកបាយមកស្រាក់ស្លោអញ្ចឹងទៅយកទៅប្រគេនដល់ប្រសੰងគង់ក្នុងវត្តហ្នឹងទៅអេអញទៅដល់អញចេះចេះមើលលោកផងប្រកែកតែណាស់នឹងហើយតទៅពេលកូនថាឲ្យពេកមកតឹងតឹងតទេងមកណាចាំងតុងក៏ទៅកុំអើកូនមើលវាថាអញចេះនិយាយមួយមកណាស់ឡើងហើយអអត់តទៅពេលដើរមកដល់ក្នុងវត្តមកដល់ខ្លាចខ្មាស់លោកអត់ចេះនិយាយមួយលោកជួបកូនសិស្សលោកមកដល់ហៅអើអាចៅអាអីគេនិយាយមួយលោកថាម៉េចឧទាហរណ៍ប្រគេនចង្ហាន់លោកអី
ជូនបាយលោកណាអូនសើថាប្រគេនចង្ហាន់អើគេនចង្ហាន់ទិញគេនចង្ហាន់ហើយដើរមកដល់ទៀតហៅហេហេឈប់ឈប់អាអាអាចៅអញភ្លេចលោកលោកលោកសំរានឯអត់ចេះដល់ណាស់ហ្នឹងឯយើងកាន់ពុទ្ធសាសនាលោកសំរានលោកសំរានថាសឹងហឹសួរទៀតហិចោះលោកដើរថាម៉េចកូនសិស្សលោកនិមន្តសួរអើចឹងបានពាក្យប៉ុណ្ណឹងណាដើរដើរដាប់អញសួរម៉ាត់ទៀតកូនសិស្សលោកថាម៉េចទៀតហើយយាយអើហិចោះសួរអីសួរសួរអីសំរោគខ្លះនៅវត្តមានតែឮលោកថាខ្មិចភាសាបលៃមកដល់មេញលោកថាអេអត់ដឹងទេយីអញនៅវត្តយូរណាស់ហើយអញអញអត់ជាងអញទៀតថាអញដែលចូលវត្តដល់ពេលកូនសិស្សលោកខឹងឆ្លើយផុតពីមាត់យីថាចឹងហ្មងទៅយីមិនដឹងដែរអើអីស្មិញលោកហៅលឹងវិញអើបានតាបាយមកស្រាក់មកដល់បាត់ជើងថ្វាយគុំបចៅអធិការហើយព្រះអង្គបជន8ជាងហើយមកដល់បាត់ជើងថ្វាយគុំពោតពោតគេនចង្ហាន់អញ្ចឹងទៅអប្រសងកំពុងតែឆាន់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 ប្រគេនបុកបុកព្រះអង្គបជន8ជាងហើយដល់ពេលអូក្រោកក្រោកយាយធ្លួយមាត់អីបច្ចុប្បន្នអស់លោកតាមានបច្ចុប្បន្នប្រមាណព្រះវសាអើយលោកឆ្លៃអាចស្រមាតែគុណប៉ែតជាងឲ្យងោមអើយចាស់ជាងយាយទៀតអូដល់ពេលយាយគាត់ឮចឹងគាត់ថាអីដូចគុណបច្ចុប្បន្នប៉ែតជាងឲ្យលឹងនៅរឹងជាជ្រៅលោកទាញចពោក្តោបចំនឹកក្នុងចិត្តញោមឃើញអីអាត្មាអើយមានចាប់អារម្មណ៍មែនណាហើយយាយមានចាប់អារម្មណ៍ថាថ្មិញលោកឯណាបើកើកូនសិស្សលោកប្រាប់ពីនោះថាថ្មិញលោកហៅលឹងនឹងដល់ពេលទៀតយាយក៏ថាគិតទៅតាសើដឹកគុណមកចំណាស់ដឹកឲ្យលឹកនៅសល់ស្រូអេលោកមើលទៀតទេចំពោះអាត្មាឡាឯងទេមកដូចជាដូននោះអញ្ចឹងត្រូវចិត្តទៅសើចហៀទឹកភ្នែកហើយហើយតាពេលលោកសួរលោកសួរញោមស្អីលឹកក៏ជាប់មាត់ម៉េចអីគេប្រាប់កណាមកថាថ្មិញព្រះអង្គហ្នឹងភាសាបលៃហៅលឹងលោកថាមែនទេណាប្រាប់អាត្មាប្រហោមពោះប៉ុនក្តិតមជុលហើយថ្មិញលោកមែនហៅលឹងទេថ្មិញលោកគេហៅបតន្តាចាំចឹងបានថាសង្វេកចាស់ចាស់ជួនកាលគាត់ចំណាស់ហ្នឹងហើយមិនទាន់ចេះនិយាយជាមួយលោកយ៉ាងម៉េចចឹងញាតញោមពុទ្ធបរិស័ទចេះនិយាយឯណាចេះឯណាថ្មិញលោកហៅអីតន្តាកំលឹងទៀតណាញោមបោហើយថ្ងៃនេះ
គឺជាថ្ងៃកម្មវិធីបុណ្យឆ្លងសិភៅព្រះពុទ្ធសាសនាបត្រៃបៃដកភៅធរឈ្មោះអីញោមសិភៅអព្រះធរថ្វាយគុំព្រះរតនត្រៃព្រះពុទ្ធបធរប្រសង់ដែលជាបរមគ្រូគេហៅពុទ្ធបរិស័ទគឺថាយើងគេហៅថាមានបញ្ញាមិនមានបញ្ញាគឺបានបូជានៅសភុធរដល់ព្រះសម្មាសម្ពុទ្ធកើតជាតិណាណាមានបញ្ញាអញ្ចឹងដូចអន់បញ្ញាអញ្ចឹងដូចញោមមិញឃើញទេថ្មិញលោកហៅលឹងអញ្ចឹងឃើញទេអត់ដឹងអីទេអញ្ចឹងមនុស្សយើងគេហៅថាទី1ព្រះពុទ្ធអាវាទដែលព្រះអង្គសម្ដែងមកគឺទូមានដល់ពុទ្ធបរិស័ទទាំងអស់ទូទាំងសកលលោកមិនថាសឬក៏ខ្មៅពណ៌សម្បុរអត់រើសទេគឺថាឲ្យញាតញោមពុទ្ធបរិស័ទនឹងធ្វើនៅអំពើល្អអំពើល្អនឹងគឺទី1អំពើល្អដោយកាយអំពើល្អដោយវាចាអំពើល្អដោយចិត្តគេថាជ្រះផ្លាតតាំងពីកាយវិជាចិត្តទៅតង្ព្រមគ្នាបានបន់ហើយធ្វើចូលតាមគ្នាក៏វាអត់សូវបានបន់ទេញោមណោះមែនទេជួនកាលឃើញថាអូបដិជ្ជគុណហ៊ីភិរមមុនមកជួនកាលលោកគ្រូដួងច័ន្ទនីមុនមកសត្វវិធារៈល្បីល្បីលោកគ្រូល្បីឈ្មោះបោះសំឡេងមាន1500 2000 10000អត់ហ៊ានណែបូជាពធទេខ្មាស់កុំខ្មាស់ណាញោម100ក៏បន200ក៏បនជាកំណត់កត់ទុកក្នុងពុទ្ធសាសនាអត់បាត់ទេយើងភ្លើងឆេះផ្ទះអស់ទ្រព្យសម្បត្តិអលីយគឺអស់បាត់បង់អត់បានអីមកវិញហើយជីកទូកលិចទូកវិនាសទ្រព្យសម្បត្តិគឺអលីយហើយអត់មានបានបន់ទេក៏ប៉ុន្តែយើងមកបន់យើងមកធ្វើបន់កសាងព្រះវិហារក្តីកសាងសាលាឆាអស់សាលាកសាងសាលាឆាន់ក្តីបូជាសភុធរប្រសង់សម្ដែងធម្មទេសនាស្ដីជាពិសេសគឺព្រឹកហ្នឹងមានរាប់បាទព្រះសង្ឃបណ្ឌបាទចំនួន108អង្គទៀតចឹងបន់ជន់លើបន់មកញោមណោះចឹងបានបន់ច្រើនណោះចគួរថងខ្មៅដាក់ច្រកផ្ញើអ្នកផ្ទះចឹងមានអីទេមានតែចែកជូនពុទ្ធបរិស័ទដែលមកអញ្ពីទីចិត្តទីឆ្ងាយក្តីមកនៅទីនេះក្តីកំពុងតែស្ដាប់ធម្មទេសនារបស់លោកម្ចាស់គ្រូហ៊ីបរមហើយទីទៀតជួបជាមួយលោកគ្រូដួងច័ន្ទនីលោកផ្ដាល់អាវាតល្អល្អព្រោះអាត្មានៅខ្ចីទេគេហៅអងអឺថាកូនក្មេងទាន់ជាឆ្លៀកខោផងដែរអញ្ចឹងមានអីទេមានការចែកលេខផ្ដាំទៅពុទ្ធបរិស័ទឲ្យចេះធ្វើអំពើល្អដោយកាយដោយវាចាគឺចេះគោរពដល់ប្រសង់យើងកាន់ពុទ្ធសាសនាហើយជាពិសេសស
សូមផ្ដាំទៅវិញញោមខ្លះញោមខ្លះទៅវិញលើកដៃសុំសិលសិល5បាណាតិបាតាវេរមណីសុខាប្រទាំងសមាទិយាមិវាចាកាសម្លាប់សត្វធ្វើឲ្យសត្វជីវិតសត្វហ្នឹងអឺទៅដល់ផ្ទះវិញអ្នកខ្លះសុំសិលពីហ្នឹងទៅហើយដើរទៅផ្ទះទៅផ្ទះវិញពីអ្នកចៅចេះបដៅចៅអញ្ចឹងណាចៅចៅឯងមកវត្តបានស្ដាប់ព្រះអង្គសម្ដែងធម៌ទេសនាអប់រំចិត្តឲ្យមនុស្សធ្វើអំពើល្អវាចាកការសម្លាប់សត្វយើងមិនគិតសម្លាប់ទេគឺយើងគេហៅថាមិនប៉ងគឺយើងបានបន់ហើយឃើញសត្វចឹងហើយយើងកំបៀតបៀនណាកុំយកទំពាត់ទៅវាយអាហ្នឹងបាបហើយតទៅពេលចាប់ដើមដើរមកតាមផ្លូវចៃដន្យឃើញត្រីរស់បាញ់កភុនជើងតទៅពេលឃើញត្រីរស់ទៅគិតទៅគិតនឹកឃើញចំមិញអញទំសុំសិលហើយចាប់ត្រីរស់នេះបាបអញ្ចឹងឃ្លានដែរអត់ហ៊ានចាប់ទេអត់ហ៊ានចាប់ធ្វើជ្រុះកម៉ាចៅស្រែកប្រាប់ចៅអើអញមើលរើសកម៉ាអញផងជ្រុះកម៉ាគៀនត្រីនឹងអត់ហ៊ានចាក់ខ្លួនឯងឡាយដាច់សិលអញរើសកម៉ាផងដើរទៅហួសបាត់ទៅដល់ផ្ទះមុនធ្វើទឹកចលក់ដល់មកបាយដាំបាយដាំអីស្អិនអើចៅអើមើលយកម្ហូបមកបានតែចៅរើសត្រីនឹងយកមកហើយយកម្ហូបមកចៅថាម្ហូបអីយាយហីអីចុះព្រឹកមិញឯងអញចុះក្រៅកម៉ាក់តាត្រីចំងាប់យកមកចាំអញប្រាប់បាបតែដែរឃើញទេយើងអត់បានធ្វើដោយកាយវិការក៏ប៉ុន្តែអាការគិតហ្នឹងដូចប្រាប់គេឲ្យសម្លាប់ហ្នឹងក៏បាបដែរអញ្ចឹងដាច់សិលដូចគ្នាអញ្ចឹងគ្មានអ្វីចែកជូនពុទ្ធបរិស័ទទាំងអស់គ្នាទេហើយផ្ដាំមួយទៀតទៅដល់ផ្ទះស្ដាប់ធម៌ទេសនាចឹងអប់រំចិត្តធ្វើអំពើល្អទៅដល់ផ្ទះវិញកុំប្រជុំព្រលឹមឡើងជុំនិយាយដើមគ្នាកុំណាស់ញោមណាស់និយាយដើមគេពីនេះពីនោះបបប្រជុំគ្នាមែនយើងជុំអំពីការធ្វើបុណ្យអឺស្អែកនឹងខាងស្អែកនឹងយាយអើយណែនាំគ្នាទៅយកចង្ហាន់ទៅប្រគេនប្រសង់វត្តណាអាហ្នឹងបានបុណ្យណាស់ញោមណោះមែនអត់សូមអនុមោទនាអត់ឮចាហើយឆ្លោះគ្នាអញ្ចឹងដែរញោមអើយកុំឆ្លោះជេរអាមឹងវាបាបបើជេរជេរបធរជាធរទៅនេះជេរអាមឹងនាំបាបយើងជេរយោបធរយោជេរនេះនិយាយអ្នកមោទសាអីតាចឹងដែរបខឹងនិយាយវាបានបន់លុយគាត់ទៅផ្ដាំមកបានធ្វើអញ្ចឹងល្អតែគេថាសប្បាយច្រើនកើនអាយុដែរក៏ប៉ុន្តែគេហៅថាកុំសប្បាយភ្លើតភ្លើន
សប្បាយមែនក៏ប៉ុន្តែមានពេលសង្វេគខ្លួនផងណាញោមណាហើយយើងចំណាស់ឯខ្លួនណែចូលដល់វ័យនឹងហើយមិនមែនជារបស់យកខ្លួនយើងទៀតទេចឹងយើងសង្វេគកាន់តែចាស់ទៅកាន់តែបរោះក្នុងវធម៌មែនសប្បាយដូចយីម្នាក់គាត់និយាយរួមទៅអាយុចាស់ជាងហើយมันសប្បាយมันសប្បាយក្នុងផ្លូវវធម៌ចាប់ដើមសប្បាយណែអាយកាយុចាស់ជាងហើយធ្វើខួបកំឡើតអូនហើយថ្មិញសាច់ដាក់ថ្មិញអស់ថ្មិញខ្លួនឯងហើយដាក់ហើយដល់ពេលកូនអាណិតឃើញចឹងធ្វើខួបមែនទិញนมខេតนมអីយកមកធ្វើខួបអម៉ែអើយមកផ្លុំนมខេតអាចបែបដែលទូលយូរប្រត់ផ្លត់មែនអាលុតទៀនមកថ្មិញមកក្រាស់មកបាទចឹងសង្វេកខ្លួនយើងចំណាស់នឹងហើយសបាយសបាយក្នុងការស្ដាប់ធម៌រក្សាសិលណាញោមណាចឹងអរគុណច្រើនហើយអាត្មាភាពខ្ញុំបកករណាសម្ដែងទៅហើយជាការសំណេះសំណាលទេបើមានការខុសឆ្គងលោះលោះពាក្យសម្ដីអក្រាវិរុទ្ធកាយវិការឬក៏ភាសាបាលីភាសាសម្រាយណាមិនត្រូវបែបបទក៏សូមខន្តីអភ័យអត់ទោសដល់ទូលព្រះបង្គំខ្ញុំប្រកណ្ណាអាត្មាភាពក៏ចម្រើនពរញាតញោមពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសកំពុងទៅតាមដានការឡាយផ្ទាល់នេះដែរហើយញាតញោមពុទ្ធបរិស័ទអញ្ជើញមកច្រើនកោះកោមែនទេនៅក្នុងពេលវេលានេះអញ្ចឹងមានអីទេមានតែចាប់ប៉ុណ្ណេះឯងអេវ៉ាងអេវ៉ាងចាប់ហើយមែនអេពូថោគេណាអូអញ្ចឹងសូមនិមន្តបដិជគុណលោកគ្រូអគ្គហិភិរមនិមន្តបន្តសូមអនុមោទនា